ចាប់ដើមហោះហើយបាឡុងចាប់ដើមហោះហើយកម្ពស់អាចឡើងរហូតដល់កម្ពស់120 ម៉ែត្របាល់120ម៉ែត្រចាប់ដើមហោះឡើងហើយនេះចាប់ដើមហោះឡើងហើយផុតពីដីហើយចាប់ដើមផុតពីដីហើយបាទ120ម៉ែត្រ Yes ឥឡូវមើលទៅវិញទៅខាងក្រោមចាប់ដើមហើយចាប់ដើមឡើងហើយឥឡូវលុបភ្នំបាក់ខែនេះបាក់ខែអស់គ្នាបាទមើលឃើញអង្គរផងនៅនោះគឺជាកំពូលអង្គរផងមើលឃើញនៅបាទនោះហើយគឺជាកំពូលអង្គរផងយើងអាចមើលពីក្បាលហើយបាទជាញមកឲ្យជិតមើលបាទយើងខាងនេះទៀតនៅមិនឆ្ងាយពីខាងនេះទេហើយនេះគឺជានេះគាត់ជា pilot ហើយខាងនេះគឺជាភ្នំបាក់ខែងបងប្អូនណាខាងនេះគឺជាភ្នំបាក់ខែងណាហើយខ្ញុំស៊ូមឲ្យមើលនេះភ្នំបាក់ខែងបាទនេះភ្នំបាក់ខែងណាបងប្អូននេះភ្នំបាក់ខែងបាទគឺជាតៃគេហៅថាអង្គរទី1ភ្នំបាក់ខែងនោះប្រាសាទនៅលើភ្នំបាក់ខែងបងប្អូនមើលឃើញទេបាទនោះប្រាសាទលើកំពូលភ្នំបាក់ខែងបាទបាទខ្ញុំបាក់ខែបាទនោះគិតភាសាទេបងប្អូនបាទហើយមើលខាងក្រោមទៅនេះគឺជាវាលស្រែបាទវាលស្រែវាលស្រូវណាបាទនៅខាងនេះទាំងអស់ទៅខ្ញុំបាក់ខែអស់នេះជាក្រុងសៀមរាបងាកបន្តិចមកនេះគឺជាភូមិក្រោមបងប្អូននេះភូមិក្រោមណាខ្ញុំសួរមកនេះគឺជាភូមិក្រោមបាទភូមិក្រោមនេះណាទៅខាងទន្លេសាបយើងវិញភូមិក្រោមណាបាទយើងជាញ៉ាំមើលក្រោមបាទភូមិក្រោមភូមិក្រោមហើយយើងមើលពីលើទៅនេះគឺជាផ្ទះផ្លូវផ្លូវនៅមុខអង្គរយើងនេះបាទផ្លូវនៅមុខអង្គរនេះគឺផ្លូវចេញពីពលានខ្នោះមកឈ្មោះទៅខាងមុខអង្គរអង្គរវត្តបងប្អូនឃើញទេមានអង្គរវត្តឃើញអង្គរវត្តបងប្អូនឃើញបាទអង្គរវត្តឥឡូវនេះយើងចាប់ដើមចុះវិញហើយបងប្អូនបាទយើងចុះវិញហើយណាយើងចាប់ដើមចុះវិញហើយបាទតែម្ដងមិនទៅម្ដងយើងចុះវិញហើយនេះបងប្អូនអាចមើលនៅខាងក្រោមនេះបានគឺនៅចំខាងនេះចុះនេះយើងចុះវិញហើយបាទចុះវិញហើយនេះកំពុងតែចុះចុះវិញហើយបាទចំពោះជាជុំខ្មែរយើងបើអ្នកណាគេចង់ទស្សនាជាបាត់អង្គរគឺមានតម្លៃយើង10ដុល្លារប៉ុន្តែបើសិនជាជិះពេលថ្ងៃលិចគឺម្នាក់ថ្ងៃលិចគឺថ្ងៃរះម្នាក់យើង20ដុល្លារតែបើខ្មែរ10ដុល្លារបើសិនជាយើងជិះម៉ោងធម្មតាម៉ោងថ្ងៃត្រង់ទៅតែថ្ងៃរះថ្ងៃលិចទេតែ20ដុល្លារម្នាក់ឥឡូវនេះយើងចាប់ផ្ដើមចុះវិញហើយសឹមបាទសឹមហើយយើងចាប់ផ្ដើមមើលខាងក្រោមបាទនោះហើយយើងចុះហើយតែតិចផងតែម្ដងចុះហើយតែមិនប្រសិនតែឃើញទៀតហើយគួរចុះហើយនេះដល់ក្រោមវិញហើយបាទ
con tràn, ở con tràn, ở con tràn. Sốc sơ bái, sơ vát tập hiếp lo tặng ọc ní, ở con tràn, ở con tràn. Sốc sơ bái, sơ vát tập hiếp lo tặng ọc ní, ở con tràn. Chúng điệp lìa, chúng điệp lìa bái.